Tari gua kerja masalah lip keluar tiru nang koma. Krom chow, riko gam ha chow na. Terus kami pep tu tiang petik kami cie. Ba, terbang. Oh, lek time wrong. Ba, jangan tua mien. Kau mah ha chow ni mentom ra. Terus kami pep mau pay pram kait kerong. Lau laku. Sahai. Pantai sengat siem nak ba. Kau tu sengat siem kemien nana deng te. Tuh, tapi plot sendiri yang macam te semat tak kait kebut ban hai. Ba, op op satu. Terus kami pep nak kau lui kau debu te. ហើយនឹងចូលទៅហាងទូរស័ព្ទលួចទូរស័ព្ទទំនើបទំនើបតាមហាងតែម្ដងហើយអ្វីដែលសំខាន់បំផុតនោះគឺការឡើងជាញឹកញាប់ញឹកញាប់មែនតើនៅឯរាជធានីភ្នំពេញក៏មានប៉ុន្តែខេត្តក៏មាននៅពេលដែលលឿននៅកាមេរាសុវត្ថិភាពដែលគេបានទម្លាយហើយប្រមូលផ្ដុំផ្ញើជូនទៅសមត្ថកិច្ចបាទហើយដែលផលដែលទទួលបានពីការលួចកាលតែចោរកម្មដោយគាត់ទៅបោកផ្ទះយកទ្រព្យសម្បត្តិ ហើយនឹងហាងទូរស័ព្ទនោះគុំទំហំសាច់ប្រាក់រហូតដល់ខ្ទង់លានដុល្លារអូណាអញ្ចឹងហើយបានជាយើងឃើញថាមហាចៅរូបនេះស្លៀកពាក់សង្ហាមានគ្រឿងអលង្ការបាទទំនើបទំនើបបាទមានតម្លៃឲ្យដើរស៊ីចាយហឺហាដូចជាអុកញ៉ាដូច្នោះដែរហើយគាត់ផ្ទះហ្នឹងគឺលួចទូរស័ព្ទដៃពីអាជីវករបាទគឺថាហាងទូរស័ព្ទទំនើបទំនើបហ្នឹងគាត់ចូលទៅដល់ធ្វើដូចជាទិញទូរស័ព្ទឲ្យបន្លំលួចយកទូរស័ព្ទម៉ាក់ iPhone ឯកទំនើបទំនើបតែម្ដងបាទដែលមានតម្លៃថ្លៃថ្លៃហើយក្នុងខ្លួនប្រាណគាត់នឹងពាក់សិតតែគ្រឿងអលង្ការត្បូងអីអីចឹងទៅបាទនាឡិកាដាំត្បូងជាដាំត្បូងមិនធម្មតាទេហើយត្រូវបានសមត្ថកិច្ចចាប់បានកាលពីម្សិលមិញឥឡូវលោកស្រីនៅឯខេត្តកណ្ដាលបាទអញ្ចឹងគឺគាត់រស់នៅហឺហាមែនទែនដែលអ្នកអត់ដឹងនឹងគឺកោតសរសើរហើយអួតសំញែងពីភាពស្រស់សង្ហារបស់គាត់ដែលប្រើរបស់របរទំនើបទំនើបសូម្បីតែ iPhone X ដែលទំនើបបំផុតហើយមួយទៀតដែរគណនីរបស់បាទមនុស្សម្នាក់ដែលឈ្មោះថាប៉ាកន្តុកប៉ាកន្តុកហ្នឹងគឺគាត់ជាជនរងគ្រោះហើយគាត់មានកាមេរ៉ាដែលគាត់ថតបានពីសកម្មភាពចៅនេះចូលគាត់ដបូផ្ទះគាត់លួចយកទ្រព្យសម្បត្តិបាទជាពិសេសលួចយកទ្រព្យទូរស័ព្ទអស់ជាច្រើនគ្រឿងដែលគាត់ឃើញនៅក្នុងកាមេរ៉ាហើយគាត់បានបង្ហោះ ឲ្យធានអឹមទទួលបាននៅពេលនេះដែរគឺថាគិតជាទំហំសាច់ប្រាក់នោះរាប់ម៉ឺនដុល្លារដែលយកលុយជាញើសឈាមរបស់គេយកទៅចាយសវ័យហឺហាហើយ អ្នកដែលបាត់បង់គ្នាពិបាកវេទនាហើយ25ខែត្រង់ទៅហើយដែលចៅនេះធ្វើសកម្មភាពគិតជាលុយរហូតដល់លានដុល្លារដូច្នេះសូមឲ្យសមត្ថកិច្ចដាក់គុកគាត់ឲ្យបានយូរណែចាំមើលមើលថាតើចៅមហាចៅមួយនេះវា វានឹងអាចជាប់គុកដល់ប្រមាណឆ្នាំឬក៏មានការស៊ុំក្រឡុំឲ្យវានៅក្រៅឃុំបាទនិយាយទៅចោលចោលតែម្នាក់ទេមហាចោលតែម្នាក់ឯងធ្វើសកម្មភាពឯកឯងតាមរយៈកាមេរ៉ាវីដេអូប្រមាណដែលយើងមានអំបញ្ញមិញលោកស្រីឃើញហ្នឹងច្រើនកន្លែងណាស់ 25 ខេត្តក្រុងបាទអញ្ចឹងឃើញថាសរសើរចោលប៉ាកែ 25 ខេត្តក្រុងដើរគ្រប់ខេត្តតែម្ដងហើយ ហេតុអីបានគាត់ធម្មតាមុននឹងធ្វើសកម្មភាពគាត់ត្រូវអង្កេតមិនចឹងផ្ទះនេះមានអីផ្ទះនោះមានអីឥឡូវត្រឡប់មកវិញខ្ញុំស្ដាប់បាទផ្លែមហាចៅខ្ញុំស្មានថាចៅច្រើនក្រុមច្រើនអ្នកអីចឹងណាបន្ទាប់ពីលោកកតុងអានសេចក្តីរីកាមកឃើញថាតែម្នាក់ឯងរូបសង្ហាបើនិយាយពីរឿងសង្ហាចាញ់ខ្ញុំតន្តិចទេ បាទចាញ់ខ្ញុំតន្តិចទេចាញ់ចាញ់សងគេសជាងគេបាទខ្ញុំវាសមិនចឹងទេបាទឥឡូវត្រឡប់មកវិញកុំប្រៀបធៀបចោលនឹងខ្ញុំបាទសុំកុំប្រៀបធៀបសោះបាទបាទឥឡូវពួកលោកអញ្ញាមិនទៅពួកចោលសង្ហាជាងចាញ់ខ្ញុំខ្ញុំកុំប្រៀបលោកគេទៅចោលបាទបាទឥឡូវចូលដល់ព័ត៌មានមួយទៀតណាបាទ